ែព្រះអត់ទេណាព្រះអង្គទៅពេទ្យព្រះអង្គទៅប្រោះមនុស្សញាតិញោមយើងទៅពេទ្យកាន់លុយយកឲ្យពេទ្យមែនទេមែនទេមែនទេហ្នឹងហើយយើងទៅពេទ្យគឺកាន់លុយយកឲ្យពេទ្យហើយមនុស្សយើងចិត្តអាក្រក់ត្រង់ដែលថាបើមិនឈឺមិនខ្ជិលនឹកពេទ្យណាញាតិញោមណាណាញាតិញោមបើមិនឈឺមិនខ្ជិលនឹកឯពេទ្យតែបើឈឺមើលនឹកអស់ហើយអូយពេទ្យណាប្រកែទេវិញទៅពេទ្យណាពេទ្យនេះអស់លុយតិចពេទ្យនេះអស់លុយច្រើនពេទ្យនេះអស់ច្រើនប៉ុន្តែជាបាជាពេទ្យនេះអស់ច្រើនតែជាបាមិនជាជាតែពេលឈឺនឹកឃើញពេទ្យអត់ហ្នឹងហើយនឹកពេទ្យអាត្មាហ្នឹងទៅនឹកពេទ្យហើយដែរញាតិញោមណាទៅនឹកពេទ្យដូចញាតិញោមចឹងដែរមនុស្សកាលណាសប្បាយចិត្តមិនដែលនឹកពេទ្យទេញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅមន្ទីរពេទ្យគិលានឋានហ្នឹងគឺមន្ទីរពេទ្យតើដល់ជួបពិខុនព្រះអង្គកំពុងតែអាពាធយ៉ាងដាបញាតិញោមគាត់ឈឺដុនដាបហ្នឹងហើយឈឺលើកដៃលើកជើងលែងចង់រួចកម្លាំងហ្នឹងក៏ខ្សោយទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកនិមន្តទៅដល់ទីហ្នឹងព្រះអង្គក៏លើកឡើងប្រកាសសម្ដែងធម៌ថាមនាលភិក្ខុទាំងឡាយរូបនេះរបស់ភិក្ខុអង្គនេះកំពុងតែជំងឺដណ្ដាបតែបើសិនជាគុណវិសេសទាំងឡាយស្ថិតនៅក្នុងខ្លួនរបស់បុគ្គលនេះគុណវិសេសទាំងនោះនឹងអាចញ៉ាំងប្រយោជន៍ឲ្យសម្រេចបានដោយធម៌5យ៉ាងមនាលភិក្ខុទាំងឡាយតើធម៌5យ៉ាងនោះដូចម្ដេចណែព្រះអង្គសួរហើយណាញាតិញោមនឹងស្ដាប់តើណាញាតិញោមនឹងហើយព្រះអង្គសួរហើយតើធម៌5យ៉ាងនោះដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលណាដែលពិចារណានៅរាងកាយថាជារបស់មិនស្អាតនេះមួយបុគ្គលណាបានពិចារណានៅអាហារដែលបរិភោគថាជារបស់បរិគោលនេះមួយបុគ្គលណាបានពិចារណាថាលើពិភពលោកនេះគឺជារបស់មិនគួរឲ្យត្រេកអរនោះមួយបុគ្គលណាបានពិចារណានៅសង្ខារទាំងឡាយដែលឃើញថាជារូបជាសង្ខារដែលមិនទៀងនេះមួយបុគ្គលណាបានពិចារណានៅមរណៈសញ្ញាឲ្យប្រកាសដោយរឿយរឿយនៅក្នុងសន្តាននេះមួយបុគ្គលនោះឯងនឹងអាចញ៉ាំងនៅប្រយោជន៍ពលគឺវិមុតនិងបញ្ញាវិមុតឲ្យរួចចាក់និងអស់ទៅនៅអសវៈធរបានណាញាតិញោមស្ដាប់តើណាញោមនឹងឯង5យ៉ាងហ្នឹងញាតិញោមមកដែលព្រះអង្គលើកសម្ដែងថ្មាឃើញធរហ្នឹងគឺពិរោះស្រួលក្នុងការពន្យល់ឲ្យញាតិញោមស្ដាប់បានហើយឲ្យញាតិញោមពិចារណាដែលព្រះអង្គសម្ដែងក្នុងអង្គុត្តរនិកាយបញ្ចកនិបាតត្រង់គិលានវៈហ្នឹងព្រះអង្គសម្ដែងជាមួយនឹងភិក្ខុដែលមានអាពាធហ្នឹងញាតិញោមអញ្ចឹងមាន5យ៉ាងណាញាតិញោមដែលធ្វើឲ្យសម្រេចប្រយោជន៍មនុស្សពេលដែលទៀបស្លាប់គេហៅថាជំងឺដាបដុនដាបហើយញោមមិនអាចរកអីទីពឹងបានទេញាតិញោមណាអ្នកដែលឈឺរកអីទីពឹងបានញាតិញោមពឹងឲ្យកូនជួយញាតិញោមមកកូនមិនអាចជួយយកជំងឺពីយើងបានទេណាញាតិញោមដឹងទេញាតិញោមពេលឈឺកូនមិនអាចជួយយកជំងឺពីញោមបានទេពេលញោមឈឺក្កែះក៏គ្មានណាយកក្កែះឈឺហ្នឹងឲ្យញាតិញោមបានដែរញាតិញោមពេលដែលញាតិញោមពិបាកញោមអស់កម្លាំងញោមលះតលាយដៃជើងក៏ញោមមិនអាចពឹងឲ្យគេជួយញោមបានដែរណាញាតិញោមណាមិនអាចជួយបានទេ
មួយទៀតមនុស្សច្រើនញាតិញោមឃើញក្រុមគ្រួសារខ្លះមនុស្សច្រើនមានកូនមានប្រពន្ធមានប្តីមានសីមានទ្រព្យសម្បត្តិមានគេអកមានប្រាក់សពគ្រប់ទ្រព្យសម្បត្តិទាំងអស់នឹងឯងជួយយើងអត់បានទេណាញាតិញោមថាមនុស្សច្រើនជួយយើងឲ្យបាត់ឈឺអត់បាត់សោះញាតិញោមជឿហ៎ញាតិញោមពេលញោមឈឺខ្លាំងកូនណាដែលជួយញោមឲ្យយករំលែកសេចក្តីឈឺនឹងបានពេលញោមឈឺខ្លាំងតើមនុស្សណាដែលអះអាងថានឹងជួយយកជំងឺនឹងបានញាតិញោមពេលដែលញោមឈឺខ្លាំងមានតែមួយគត់ដែលជួយញោមបានគឺពិចារណានៅបុណ្យដែលញាតិញោមបានធ្វើហើយសុខចិត្តដាច់ខ្យល់ពេលនឹកឃើញបុណ្យប្រសើរជាងដាច់ខ្យល់ពេលនឹកឃើញបាបណាញាតិញោមណាអ្នកដែលស្លាប់ទៅអាយុប្រហែលបានស្លាប់ញោមប្រហែលញោមមិនទៀងញោមណាហ្នឹងហើយខ្លះគាត់អត់គិតដូចយើងអញ្ចឹងឯងខ្លះគាត់ថាចាំដល់ចាស់បានស្លាប់ខ្លះទៅអីទៅបន់ស្អីនៅក្មេងលោកហ្នឹងខ្លះគេថាអញ្ចឹងចាំចាស់ចាំទៅបន់នៅក្មេងមានងាប់ឯណាចាស់នោះតាបានឆាប់ងាប់ណាញាតិញោមណានឹងស្មានថាតាមគេកុំថាលោកនិយាយអាក្រក់ញាតិញោមតើប៉ុន្តែឡើយញាតិញោមដែលឃើញអ្នកស្លាប់វ័យក្មេងហ៎ដែលឃើញហ៎អញ្ចឹងយើងដឹងហ៎អញ្ចឹងឲ្យមុននៅជប៉ុនប្រមាណ1000អ្នកដែលស្លាប់នឹងមានមនុស្សក្មេងស្លាប់ទេហ្នឹងហើយអញ្ចឹងយើងត្រង់ហ្នឹងឯងដែលថ្មលើកឡើងធនហ្នឹងឲ្យពិចារណាញាតិញោមឲ្យត្រេះរិះទាំងអស់គ្នាឥឡូវអនុថែតមានអាយុខ្ញុំកណាលើកចំណុចនៃកលធម៌ទាំង5យ៉ាងហ្នឹងដែលព្រះអង្គលើកឡើងសម្ដែងចំពោះភិក្ខុដែលមានអភិធហ្នឹងទី1គឺមើលនៅរាងកាយហ្នឹងឲ្យឃើញថារបស់មិនស្អាតចាំមើលស្ដាប់អនុថែមើលតើមើលរូបកាយយ៉ាងម៉េចឲ្យឃើញថារបស់មិនស្អាតទី2បរិភោគនៅអាហារឲ្យត្រូវពិចារណាថាអាហារនេះជារបស់បដិកូលទី3គេឲ្យមើលឃើញរបស់លើពិភពលោកនេះទៅជារបស់មិនគួរនឹងត្រេកអរឥឡូវសួរតែ3ហ្នឹងទេតុក2ចាំសួរក្រោយទៀតណាញាតិញោមណាអញ្ចឹងអនុថែចំណុចទាំង3ហ្នឹងទី1មើលកាយមិនស្អាតទី2បរិភពអាហារត្រូវគិតថាជារបស់បដិកលទី3សភាវៈលើលោកនេះត្រូវជារបស់ដែលមិនគួរនឹងត្រេកអរតើនៃយ៉ាងម៉េចសូមអនុថែនិមន្តសម្ដែងប្រគេនប្រគល់ចាស់ជូនញាតិញោមបានជ្រាបផងណាសូមអរតនានិមន្តអនុមោទនីនៈមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំបកណាម្ចាស់សូមគោរពនមស្ការឧទ្ទិសដល់ចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងជាទីបំផុតនឹងសូមគោរពនមស្ការចំពោះព្រះមហាថេរគ្រូដែលព្រះអង្គមានវត្តមាននៅលើក្រាធម្មាសនៈនឹងសូមគោរពនមស្ការចំពោះលោកម្ចាស់ដែលបានមានវត្តមាននៅក្នុងរោងធម្មសភារបស់អង្គលោកជាបញ្ញាធិការដើមបុណ្យនីវេលាឱកាសនេះដោយថ្ងៃនេះញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់មានសទ្ធា
ជ្រះថ្លាបានប្រារព្ធធ្វើនៅកម្មវិធីបុណ្យបច្ច័យ4មួយផ្នែកនិងបុណ្យតក្កិណានុប្បទានមួយផ្នែកសម្រាប់ជូនចំពោះលោកអ្នកដែលមានគុណដែលគាត់នៅរស់រានមានជីវិតនិងសម្រាប់ឧទ្ទិសកុសលជូនចំពោះលោកអ្នកដែលមានគុណដែលគាត់បានស្លាប់បាត់បង់ជីវិតទៅកាន់បរលោកខាងមុខព្រោះអញ្ចឹងដើម្បីកុំឲ្យពេលវេលាវែងឆ្ងាយទៅទៀតលើកអំពីធម៌ទាំងឡាយ5យ៉ាងបើកាលណាសត្វលោកទាំងអស់មានធម៌ទាំងឡាយ5យ៉ាងនោះជាហេតុនាំឲ្យសម្រេចនៅប្រយោជន៍បានសម្រេចនៅចេតោវិមុតតិនិងបញ្ញាវិមុតតិបានរួចចាក់នៅអនុសយៈកិលេសបានរួចចាក់នៅកិលេសបានដល់នៅសេចក្តីសុខទៅបានប្រសិនបើបុគ្គលណាមិនមានធម៌ទាំងឡាយ5យ៉ាងនោះទេគឺមិនអាចសម្រេចនូវគុណប្រយោជន៍បានទេញាតិញោមអញ្ចឹងទី1លោកសម្ដែងថាឲ្យយើងពិចារណានៅក្នុងរូបកាយរបស់យើងថាជារបស់មិនស្អាតទី2ឲ្យពិចារណានៅក្នុងអាហារដែលយើងបរិភោគនោះឯងថាជារបស់បដិកូលទី3លោកថាយើងទាំងអស់នឹងឯងមិនគួរគាត់3ត្រេករៀយត្រេកអរនៅក្នុងលោកនេះនោះទេគួរមើលនៅក្នុងលោកនេះថាជាទីកន្លែងជារបស់ដែលមិនគួរត្រេកអរញាតញោមអញ្ចឹងទី1ដែលលោកសម្ដែងថាឲ្យយើងពិចារណានៅរូបរាងកាយរបស់យើងទាំងអស់គ្នាថាជារបស់មិនស្អាតឥឡូវញាតិញោមដឹងថារូបរាងកាយរបស់យើងថាជារបស់ស្អាតឬក៏របស់មិនស្អាតញាតិញោមស្អាតអត់ញោមស្អាតទេមិនស្អាតបើមិនស្អាតគឺខំអ៊ុតសក់ទៅអីគឺខំលាបថ្នាំកញ្ចក់ទៅអីញោមដោះតព្រោះតែมันស្អាតហ្នឹងมันខំតបតែងมันអញ្ចឹងខ្ញុំណោះតព្រោះតែកញ្ចក់มันស្អាតมันខំលាបថ្នាំកញ្ចក់ព្រោះតែសក់มันស្អាតបានជាខំលាបថ្នាំសក់ព្រោះតែថ្មីហ្នឹងឲ្យបាក់ទៅវាมันស្អាតបានជាខំដាក់ថ្មីព្រោះតែភ្នែកហ្នឹងវាมันស្អាតมันខំពាក់វ៉ែនតាជំនួយឲ្យវាស្អាតលើដើមញាតញោមណាអញ្ចឹងទី1ដែលលោកសម្ដែងថាយើងគួរគប្បីពិចារណាទៅដល់រូបរាងកាយរបស់យើងតែជារបស់មិនស្អាតព្រោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងឲ្យញាតិញោមព្រះអង្គថារូបរាងកាយនេះជារបស់មានការត្រុតត្រោមទៅជាទីអាស្រ័យនៅនៃរោគជារបស់មានការបែកធ្លាយជារបស់ពុកហុយជារបស់ស្អុយនៅក្នុងរូបរាងកាយនេះទាំងអស់ម្យ៉ាងទៀតទីបំផុតនៃអាយុជីវិតគឺយើងទាំងអស់គ្នាត្រូវតែស្លាប់បាត់បង់ជីវិតទៅនឹងទីបំផុតនៃអាយុជីវិតញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបរិជ្ជនមិទាំងរូបੰរោគណិតទាំងប្រផាំងកណាំងភជ្ជតិពោតិសន្តិហោមរណំទាំងឯជីវិតੰរូបនេះឯងរមែងក្រំគ្រាទៅរូបនេះឯងជាទីអាស្រ័យនៃរោគរូបនេះឯងរមែងបែកធ្លាយរូបនេះឯងរមែងពុកផុយរូបនេះឯងជារបស់ស្អុយនៅទីបំផុតរូបនេះឯងនឹងស្លាប់បាត់បង់ជីវិតចោលនៅលើផែនដីនេះញាតិញោមណាអញ្ចឹងរូបរាងកាយរបស់យើងញាតិញោមគឺជាទីត្រុតត្រោមទៅគឺជាទីត្រាច់ទៅនៃជរារូបរាងកាយរបស់យើងគឺទីអាស្រ័យនៅនៃរោគផ្សេងផ្សេងសពគ្រប់បែបយ៉ាងទាំងអស់ញាតិញោមទាំងរោគឈឺពោះឈឺពោះវៀនរោគកើតនៅក្នុងភ្នែក
រោគកើតនៅក្នុងស្រមោចរោគកើតនៅក្នុងមាត់រោគកើតនៅក្នុងបេះដូងរោគកើតនៅក្នុងថ្លើមរោគកើតនៅក្នុងប្រមាត់គឺកើតសពគ្រប់ទីកន្លែងទាំងអស់ញាតិញោមណាបើកាលណាយើងពិចារណាថាជាទីកន្លែងអាស្រ័យនៅនៃរោគជារបស់មិនស្អាតទីបំផុតរមែងបែកធ្លាយទីបំផុតរមែងពុកផុយឥឡូវនេះកំពុងតែពុកឥឡូវនេះកំពុងតែផុយឯញាតិញោមកំពុងតែបាក់បន្តិចម្ដងញាតិញោមណាមុនដំបូងបាក់អីញោមបាក់ថ្មីកាលនៅក្មេងតូចតូចនោះបាក់អាថ្មីល្អិតល្អិតអស់គេដូរអាថ្មីថ្មីមកប៉ិនប៉ិនចប់កាប់នៅវិមុខនោះញាតិញោមអាហ្នឹងកំពុងតែពុកបន្តិចម្ដងឥឡូវនេះញាតិញោមកំពុងតែពុកម្ដងបន្តិចទៀតគឺបាក់ម្ដងមួយមួយដងមួយម្ដងមួយរហូតដល់សក់នឹងឯងក៏ស្កៅសរសៃ2សរសៃ3សរសៃទៅទៅរហូតញាតិញោមណាព្រោះអញ្ចឹងយើងគួរក៏បីគិតថាហេតុអីបានជាវាអញ្ចឹងថាមកអំពីរូបរាងកាយនេះឯងវាជារបស់មិនស្អាតជារបស់ពុកផុយជារបស់បែកធ្លាយទៅនៅទីបំផុតមិនខានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថារូបរាងកាយយើងទាំងអស់គ្នាដែលប្រជុំឡើងទៅដោយធាតុទាំងឡាយ4គឺធាតុទឹកធាតុដីធាតុភ្លើងនិងធាតុខ្យល់ដែលប្រជុំចុះទៅដោយអាការៈទាំងឡាយ32មានកេសាសក់លោមារោមអ្នកខាក្រចកតន្តាថ្មិញជាដើមរហូតដល់ខួរនៅក្នុងឆ្អឹងរូបរាងកាយនេះឯងជាទីកន្លែងប្រជុំចុះទៅដោយដំបៅទាំងឡាយ9កន្លែងរូបរាងកាយរបស់យើងទាំងញាតិញោមប្រុសទាំងញាតិញោមស្រីទាំងបងប្រុសបងស្រីគ្រប់រូបទាំងអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទៅរូបរាងកាយទាំងបុរសទាំងស្ត្រីនោះជាទីប្រជុំចុះនៅដំបៅទាំងឡាយ9កន្លែងក៏ឥឡូវញាតិញោមដឹងថាខ្លួនយើងមានដំបៅឯងញោមដឹងអត់ញោមដឹងកន្លែងណាខ្លះកន្លែងណាខ្លះញោមមានភ្នែក2មានត្រចៀក2មានច្រមុះ2មានមាត់1មានកម្រងអុចារៈនិងបស្សាវៈទាំង2នឹងទៀតបូកសរុបទៅ9ញាតិញោមភ្នែកញាតិញោមថាល្អណាស់ប៉ុន្តែបើមិនជូតអាចភ្នែកចេញទេនោះក៏អត់ល្អដែរញាតិញោមណាដើរក្បែរគេគេមិនមើលមកផងហ្នឹងហើយនឹងត្រង់ហ្នឹងញាតិញោមដែលថាហូរចេញនៅរបស់មិនស្អាតត្រង់ដែលហូរចេញនៅរបស់មិនស្អាតហ្នឹងហើយលោកថាជាដំបៅច្រមុះក៏ដូច្នោះហូរចេញនៅរបស់មិនស្អាតគ្រប់ពេលវេលាត្រជាក៏ដូច្នោះហូរចេញនៅរបស់មិនស្អាតគ្រប់ពេលវេលាមាត់ក៏ដូច្នោះហូរចេញនៅរបស់មិនស្អាតគ្រប់ពេលវេលាកម្រងអុចារៈនិងបស្សាវៈក៏ហូរចេញនៅរបស់មិនស្អាតគ្រប់ពេលវេលាទាំងអស់ញាតិញោមអាហ្នឹងយើងពិចារណាថារូបរាងកាយនេះគឺជារបស់មិនស្អាតនោះទេអញ្ចឹងដឹងអញ្ចឹងឲ្យស្អាតទៀតឯងញោមលែងស្អាតហើយកាលនៅក្មេងទោះបីដឹងអញ្ចឹងក៏នៅតែស្អាតដែរនេះគុណអើយនិយាយមិនឃើញនិយាយសាច់អត់ខ្ចីញាញ់ខំជីកង់តាមឃើញនិយាយដើរជីកង់តាមហុយដីលពងណែព្រោះតែនិយាយនឹងស្អាតហើយតាហ្នឹងក៏មិនអន់ដែរកាលនៅកំឡោះញោមចិត្តតែសត់សក់ឯណាឈ្នាងឯណាបែបឈ្នៀងផ្កាប់ឈ្នៀងអីដល់មិនធម្មតាដែរហ្នឹងខ្ញុំណាក៏ប៉ុន្តែឥឡូវនេះយើងឃើញថាតារបស់ខ្ញុំ
ចូលដល់ពេលវេលាមិនស្អាតបណ្ដាបណ្ដាហើយឥឡូវប៉ុណ្្នឹងឯងនៅអាចនៅក្បែរគ្នាបានដល់បន្តិចទៀតទៅរត់ទៅលេងស្អាតមែនទែនញាតិញោមបន្តិចទៀតទៅរត់ទៅលេងស្អាតមែនទែនឥឡូវត្រឹមតែលោកយាយឥឡូវត្រឹមតែលោកតាប៉ុន្តែបន្តិចទៀតគេហៅយ៉ាងម៉េចគេហៅថាខ្មោចលោកយាយខ្មោចលោកតាមិនអញ្ចឹងញោមហើយទៅដល់ខ្មោចលោកយាយលើខ្មោចយាយមកឲ្យតាដេកអោបទៀតឯងញោមអត់ទេដល់យូរក៏បានអោបទៀតអត់អោបទេដៃកូនអើយអាណាហ៊ានអោបចង់ខ្មោចហើយបើខ្នើយបើរូបតុកតាអីអោបបានប៉ុន្តែតាក៏នៅរស់អរងអីទេប៉ុន្តែស្លាប់ហើយអ្នកណាហ៊ានអោបញោមណោះយ៉ាងណាមិញលោកឲ្យពិចារណាទៅរូបរាងកាយនេះមិនស្អាតមិនស្អាតមិនស្អាតរហូតដល់ខ្លាយជាឆ្អឹងហើយក៏នៅតែជារបស់មិនស្អាតមិនស្អាតរហូតខ្លាយជាធាតុទាំង4នោះឯងញាតិញោមណានឹងទី1ទី2លោកឲ្យពិចារណាថាអាហារដែលយើងបរិភោគនេះជារបស់បដិកូលបដិកូលប្រែតែគួរខ្ពើមគួររអើមគួរអួតចង្អោញាតិញោមជារបស់បដិកូលរបស់បដិកូលយ៉ាងម៉េចញាតិញោមឧទាហរណ៍ញាតិញោមខំចំណាយនៅបច្ច័យលុយកាក់សពគ្រប់បែបយ៉ាងទាំងអស់ដើម្បីទិញម្ហូបល្អទិញរបស់ល្អទិញផ្លែឈើល្អមានមានសាវម៉ៅប៉មខុតសេដាសពគ្រប់បែបយ៉ាងទាំងអស់ញាតិញោមថារបស់នឹងជារបស់ឆ្ងាញ់ញាតិញោមថារបស់នឹងជារបស់ស្អាតប៉ុន្តែទន្ទឹមនឹងឆ្ងាញ់ទន្ទឹមនឹងស្អាតយើងគិតថាបើកាលណារបស់នឹងឆ្ងាញ់យើងដាក់ចូលទៅក្នុងរូបកាយរបស់យើងដែលដុតរំលាយនៅក្នុងក្រពះរបស់យើងដោយភ្លើងធាតុដុតរំលាយនោះទីបំផុតដែលចេញមកវិញនោះញាតិញោមថាអាហារដែលយើងបរិភោគទៅនោះកាលដែលចូលទៅវាស្អាតពិតមែនយើងមិនបដិសេធទេញាតិញោមប៉ុន្តែដល់តែចេញមកវិញសួរតែស្អាតមិនស្អាតញាតិញោមស្អាតទេណអត់ស្អាតទេសត្វយោដៃខ្ទប់ច្រមោះដើរក្បែរហ្នឹងហើយបើទឹកថ្នោតញាតិញោមដាក់មកមកផ្ដិលផ្អែមួផ្អែមជាមើចេញមកវិញវាយ៉ាងណាអាហ្នឹងទឹកថ្នោតផងណាញោមផ្អែមយើងដឹងថាផ្អែមប៉ុន្តែចេញមកវិញมันអាចទ្រាំទ្របាននោះទេញាតិញោមណាយើងប្រៀបឧបមាថាយើងដើរអញ្ចឹងញាតិញោមយើងដើរទៅក្បែរផ្ទះរបស់បុគ្គលណាម្នាក់យើងដើរទៅដល់ក្បែរប្រគុណគេគេថាប្រគុណតានេះប្រគុណយាយនេះវាស្អុយនោះស្អុយប៉ុន្តែយើងគិតមើលញាតិញោមយើងគិតថាប្រគុណស្អុយឬក៏យ៉ាងណាយើងទៅហាត់ដែកដែកក៏អត់ស្អុយដែរយើងទៅហាត់ស៊ីម៉ងស៊ីម៉ងក៏អត់ស្អុយដែរយើងទៅហាត់ស៊ីប្រូក៏ស៊ីប្រូអត់ស្អុយដែរហើយចោះស្អុយមកអំពីហេតុអីញាតិញោមមកពីយើងទៅទម្លុះដាក់វាហ្នឹងបើវាស្អុយហ្នឹងញាតិញោមណាហ្នឹងហើយចេញមកនៅរបស់មិនស្អាតញាតិញោមអញ្ចឹងយើងថាអាហារដែលយើងបរិភោគជារបស់បដិកូលនោះគឺជារបស់មិនស្អាតគួរខ្ពើមរអាមក្រៃពេកជាទីបំផុតញាតិញោមនឹងចំណុចទី2ឲ្យយើងមានការពិចារណាដូចនោះឲ្យយើងស្គាល់ប្រមាណដល់ក្នុងការបរិភោគហៅថាមត្តញ្ញុតាភាវៈនៃបុគ្គលអ្នកស្គាល់ប្រមាណដល់ក្នុងការបរិភោគពិចារណាថារបស់នឹងឯងជារបស់បដិកូលទី3លោកឲ្យពិចារណាថានៅក្នុងលោកនេះ
มันมีអ្វីដែលគួរត្រេកអរมันមានអ្វីដែលគួររីករាយនោះទេញាតិញោមឲ្យយើងពិចារណាឃើញនៅក្នុងលោកទាំងមូលនេះมันមានអ្វីដែលថាជារបស់គួរត្រេកអរมันមានអ្វីដែលថាជារបស់គួររីករាយសប្បាយនោះទេព្រោះយើងត្រេកអរយើងសប្បាយបានតែមួយខណៈពេលខ្លីប៉ុណ្ណោះប៉ុន្តែទីបំផុតយើងត្រូវជួបទុក្ខយើងត្រូវជួបនៅសក្តីលំបាកមុនដំបូងយើងកើតនៅក្នុងលោកនេះយើងថាបានជួបឥឡូវខ្ញុំនៅខ្លួនទំនេរដល់តែខ្ញុំមានគូសកលមានស្វាមីភរិយាខ្ញុំនឹងជួយរំលែកនៅសក្តីទុកចំពោះគ្នាទៅវិញទៅមកយើងនឹងជួយរំលែកទុកចំពោះគ្នាទៅវិញទៅមកប៉ុន្តែយើងគិតថាខ្លួនយើងម្នាក់មានសក្តីទុកប៉ុណ្ណឹងចោះតម្រាំតែខ្លួនពីរនាក់តើមានសក្តីទុកប៉ុណ្ណាតម្រាំខ្លួនពីរនាក់នៅអាស្រ័យជាមួយគ្នាមានកូនមានចៅមានបុត្រភរិយាសពគ្រប់បែបយ៉ាងទៀតនោះតើមានសក្តីទុកប៉ុណ្ណាញាតិញោមកាយមួយខណ្ឌ5រងកម្មអណៃកាយពីរទឹកភ្នែកសង្វែកគ្រប់សពកាយច្រើនទុកច្រើនចម្រើនទុកសពដកខណ្ឌមួយស្លាប់សល់តែរូបរាងកាយមួយទុកត្រឹមតែមួយទេញាតិញោមមានតែខណ្ឌ5ដែលយើងត្រូវលីប៉ុន្តែកាយ2មានខណ្ឌ10ឯញាតិញោមយើង5ភរិយារបស់យើង5 10អញ្ចឹងយើងត្រូវទទួលរងនៅសក្តីទុកសក្តីលំបាកនៅក្នុងលោកនឹងឯងអញ្ចឹងសង្ខេបប៉ុណ្ណឹងញាតិញោមព្រោះសង្ខេបប៉ុណ្ណឹងទៅចោះឲ្យបានញោមចាំបានឯងប៉ុណ្ណឹងញោមចាំបានថាម៉េចខ្លះថាម៉េចខ្លះទៅណទី1ថាម៉េចយាយទី1ឲ្យយើងឃើញតែរូបកាយនេះជារបស់មិនស្អាតទី2ឲ្យយើងគិតដល់ក្នុងអាហារថាជារបស់បដិកូលទី3លោកថាឲ្យយើងពិចារណានៅក្នុងលោកនេះថាជាទីកន្លែងមិនគួរជាទីសប្បាយរីករាយទេបានយាយបានអត់ទៅបណ្ដឹងបានហើយខ្ញុំសូមប្រគេនចំពោះព្រះមហាទេគ្រូនិមន្តជ្រាបសាធុអនុថែកូនសាសណាញាតិញោមស្ដាប់លោកបានទេអាចសំដែងធម៌ជូនញាតិញោមស្ដាប់ទៀតបានទេហ្នឹងហើយប៉ណ្ណឹងបានទេប៉ណ្ណឹងទេជាមួយអាត្មាកើតទេពេលដែលបានស្ដាប់ពធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសំដែងជាមួយនឹងភិក្ខុដែលមានអាពាធនឹងទៅពិចារណាថារូបកាយនឹងជារបស់អត់ស្អាតញាតិញោមដល់តែពេលយើងគិតខ្លួនឯងមើលទៅហូបបាយមិនចូលទេណាញោមណាញោមហូបបាយមិនចូលទេសិតតែអត់ស្អាតទាំងអស់ណាញាតិញោមមើលភ្នែកមានអាចមែនទេនេះថាចឹងអាក្រក់ពេកហ៎ភ្នែកមានលិមុខអីដូចវាមិនត្រូវទេហ្នឹងហើយឥឡូវថាចំចឹងញាតិញោមណាអ្នកហូបបាយកុំខ្ពើមភ្នែកមានអាចភ្នែកត្រជាមានអាចត្រជាច្រមុះមានអាចច្រមុះថ្មិញមានអាចថ្មិញអាក្រក់ពេកហ៎អាក្រក់អត់ណ៎ហើយបើថាលិមួកស្ដាប់បានទេញាតិញោមឥឡូវថាលិមួកច្រមុះឥឡូវថាម៉េចលិមួកច្រមុះដែលមានអ្នកថាទេលិមួកត្រជាដែលមានអ្នកថាលិមួកភ្នែកដែលមានអ្នកថាបងគេថាអីនិយាយស្ដាប់ធរយូរនិយាយសពល័យទៅហ្មងណាស់ញាតិញោមណាអញ្ចឹងក្នុងខ្លួនយើងហ្នឹងអត់ល្អទាំងអស់
អនុថែលោកលើកឡើងដេញមិញថាមាន9កន្លែងនាំមកនៅដំបៅញាតញោម9កន្លែងញាតញោមដឹងហើយត្រជាក2ច្រមុះ2 4ផ្នែក2 6មាត់1 7អោចារៈស្គាល់អោចារៈហ៎ស្គាល់ដែរណងឯងបើស្គាល់យល់ហើយណាណាន8បាសាវៈស្គាល់ទេអត់តោអត់តោស្គាល់ទេខ្មែរនឹងរៀននិយាយបល័យត្រង់ហ្នឹងទៅណាមិនប្រែឲ្យស្ដាប់ព្រោះវាអាក្រក់ពេកណាញាតិញោមណាណងឯងអោចារៈអាហ្នឹងអារ៉ាងអារ៉ាងណាញាតិញោមហើយដល់ពេលបាសាវៈរងដែរដូចគ្នាណាញាតិញោមតើហ្នឹងហើយរាប់ទៅគ្រប់9ទៅដឹងណាញាតិញោមណាហ្នឹងហើយ7ត្រជាក2ច្រមុះ2ផ្នែក2 6មាត់1 7អោចារៈនិង8បាសាវៈ9ត្រង់ហ្នឹងឯងរបស់ហ្នឹងឯងដំបៅចេញមកវិញគឺខ្ពើមណាញាតិញោមណាណាញាតិញោមតែយើងគិតពិចារណាទៅវាអត់មានឃើញត្រង់ណាល្អសោះណាញាតិញោមហូបបាយមិនចង់ចូលបើគិតចឹងបានជន្លែនគេខ្ពើមនុស្សដឹងហ្នឹងញាតិញោមដឹងជន្លែនខ្ពើមនុស្សហ្នឹងដឹងហ្នឹងហើយកតិលោកមួយគេនិយាយចឹងតែញាតិញោមគេថាម្ដាយហើយនឹងឪពុកគេនៅក្នុងដីគេប្រឡែងឲ្យកូនជន្លែនវាលើដីដើររកចំណីស៊ីកូនជន្លែនដើររកចំណីស៊ីដីណាដែលអត់រកអីទេណាញាតិញោមរកទៅរកមកស៊ីដីស្រាប់តែគេឃើញមនុស្សជួញាតិញោមក្រៃសត្វនេះវៃចម្លែកណាស់វៃមានដៃជើងចងេងចងាំងដូចឯងស្អាតសោះណាញាតិញោមចលែនគេថាអញ្ចឹងណាដល់ពេលវេលាគេរត់ចូលផ្ទះគេវិញគេទៅប្រាប់ម៉ែឪគេពងហូបអាហារគេហូបដីញាតិញោមណាស់ហើយគេទៅដល់ប្រាប់ម៉ាក់ម៉ាក់ប៉ាប៉ាម៉ាក់ម៉ាក់ប៉ាប៉ាខ្ញុំទៅលេងនៅខាងលើណាខ្ញុំឃើញសัตว์អីចម្លែកណាស់ម៉ាក់ចម្លែកណាស់ប៉ាហីដូចបរុសពេកហ៎ញោមហ៎ហ្នឹងហើយតដល់និយាយថាអញ្ចឹងឯងថាឃើញអីកូនឃើញសัตว์ហ្នឹងចេះនិយាយសัตว์ហ្នឹងចេះដេញវាយគោសัตว์ហ្នឹងចេះភ្ជួររនាស់ចេះនឹងកាន់អីសពគ្រប់ទាំងអស់ប៉ិនដូចអាក្រក់ខុសគេមិនដូចពួកយើងស្អាតស្អាតម៉ែបើតិចដោះចងេងចងាងច្រមុះដោះមកចងេងចងាងបើដៃឲ្យនឹងជួងអូញ៉ែញ៉ៃដូចខុសគេតែហ្មងដល់ឲ្យម៉ាក់គេថាអញ្ចេះណាកូនណាកូនឯងកុំលឺមាត់ណាប៉ាកូនឯងពងញ៉ាំអាហារក្រៃលោកប៉ាកូនឯងញ៉ាំមិនចូលមាត់ព្រោះវាខ្ពើមពេកណាញោមក៏ញ៉ែគេនិយាយពីយើងគេថាខ្ពើមយើងឥឡូវមិនខ្មាស់ចិនលេនទេខ្មាស់ហ៎ដល់ឲ្យគេថាខ្ពើមយើងឥឡូវគេថាមិនញោមមកហើយរូបរាងគេស្អាតណាស់មានភ្លឺផ្លេកផ្លេកញាតិញោមតែឃើញចលែនណាអូចាំងផ្លេកផ្លេកណាស់ញាតិញោមណាណងឯពាក់សិតប្រាក់សមាសណាញាតិញោមបានគេថាយើងគួរខ្ពើមណាញាតិញោមយើងអត់មានអីពាក់ទេយើងដំដៃទៅពាក់ណាសប្ងៃហ្នឹងណែណែម៉ែណែឥឡូវលែងហ៊ានពាក់មាសខ្លាចចោលប្លន់ពាក់តែដៃណាសប្ងៃហ្នឹងពាក់ផ្លាទីនពាក់កលៃអីទៅកុំឲ្យចោលប្លន់ណាញោមណាឥឡូវយើងគិតមើលយើងវាអន់ណាញាតិញោមរបស់ហ្នឹងអត់ស្អាតសោះញាតិញោមមើលឥឡូវយើងពិចារណាមើលបើកាលណាពិចារណាទៅឃើញញោមចេះធ្វើបន់ណាស់ណាញាតិញោមចេះខ្លាចខ្លួនឯងចេះខ្ពើមខ្លួនឯងយើងហ្នឹងអាត្មាអតិហោ3ដូចធុងសម្រាមមួយយើងហ្នឹងញាតិញោមទាំងញោមទាំងអាត្មាហ្នឹងមិនមែនអតិហោតែញាតិញោមអ្នកប្រែងផ្ទះហ្នឹងទេ
ឧទាហរណ៍ដល់អាត្មាទាំងប្រគល់ម្ចាស់ទាំងអស់មកប្រទេសហ្នឹងខ្លួនយើងដូចធុងសំរាមដែលឃើញធុងសំរាមបាទហ្នឹងហើយធុងសំរាមណាហូបរបស់ស្អីក៏ដាក់ក្នុងធុងហ្នឹងរបស់ណាសល់សល់ដាក់ទៅហ្នឹងរបស់ល្អក៏ដាក់ក្នុងធុងហ្នឹងរបស់មិនល្អក៏ដាក់ក្នុងធុងហ្នឹងកាកសំណល់ស្អីដាក់ក្នុងហ្នឹងទាំងអស់យើងហ្នឹងសប្ដងៃហ្នឹងដាក់ទៅធុងសំរាមដូចធុងសំរាមអញ្ចឹងយើងហ្នឹងដាក់ក្នុងហ្នឹងទាំងអស់ណាញាតិញោមណាយើងមករបស់ដំបងឡែកចំអាបធ្វើឲ្យវាឆ្អិនទៅដុតជាមួយភ្លើងឲ្យឆ្អិនទៅលីគ្នាទៅមកដាក់ប៊ីចេងដាក់ស្ករឆ្ងាញ់ទៅណាញាតិញោមឆ្ងាញ់ហត់លន់សុគ្រូកណាញាតិញោមណាដូចតណោឆ្ងាញ់មកមែនទេឆ្ងាញ់មិនមែនធម្មតាទេនិយាយថ្មហ្នឹងចង់កលិតទឹកមាត់ទេអាត្មាហ្នឹងឆ្ងាញ់ប៉ុន្តែចេញមកវិញឆ្ងាញ់ហ៎ឆ្ងាញ់ហ៎ចេញមកវិញចាំមកឆ្ងាញ់ទេញាតិញោមណាដល់ហើយពេលហូបយើងអង្គុយអួតគេមែនទេញាតិញោមដែលឃើញអ្នកទៅហូបនៅបាយនៅហាងទេដល់ហើយគេអង្គុយសិតតែគំតាក់ថ្លាគេសិតតែហូបដូចតំណងឆ្ងាញ់ណាញាតិញោមគេម៉ៅមហូបមកសិតអាល្អល្អម៉ៅរបស់មកសិតល្អល្អប៉ុន្តែដល់ពេលចេញទៅវិញមិនអង្គុយអួតគេដែរទៅណាញាតិញោមចាំបាច់ធ្វើបង្គន់អនាម័យទៅអីចេញមកវិញអង្គុយអួតគេដែរទៅអ៊ីខ្ញុំមិនអាល្អល្អដែរនេះលោកទេថ្ងៃហ្នឹងទេអាក្រក់ម៉ែប៉ិនសភាវៈប៉ិនអញ្ចឹងមែនអត់ញាតិញោមពេលហូបអង្គុយអួតគេដល់ពេលចេញមកវិញមិនអង្គុយអួតគេដែរទៅមិនរកកន្លែងបាត់បាំងធ្វើអីអានឹងហើយមកពីបញ្ជាក់ថាក្នុងខ្លួននឹងវាអត់ល្អណាញាតិញោមណាចេញមកវិញរបស់អត់ល្អឃើញឯងឥឡូវនឹងរូបទាំងអស់រាងទាំងអស់ដែលរបស់ណាទៅជាទីស្រឡាញ់ទៅបានព្រះអង្គប្រាប់ពិខុសដែលឈឺនឹងថាអ្នកឯងគិតខ្លួនឯងរូបនឹងអត់ស្អាតទេញាតិញោមតើរូបនឹងអត់ស្អាតទេញោមគិតអញ្ចឹងខំលាបលុនខំលាបលេលាបក្រែមលាបកញ្ចក់លាបត្បកភ្នែកធ្វើសក់ម៉ាស់សាអីទាំងអស់ឲ្យវាស្អាតនឹងស្អាតតែមួយផ្លែតមែនទេយាយមែនទេយាយបានថ្មសួរយាយនឹងអត់សួរក្មេងៗគាត់នៅស្អាតណាយាយណាហ្នឹងហើយដោយសារយាយចាស់ហើយបានសនុកដឹងយាយតើកាលមុននឹងស្អាតឥឡូវហ្នឹងលាបលុនលាបលេលាបក្រែមមិនក៏លេឲ្យក្រែមមិនជួយឲ្យស្អាតរហូតទៅចាំបាច់70ជ្រួញធ្វើអីណាញាតិញោមណាស់ញាតិញោមដល់ហើយចាំបាច់ជ្រួញទៅអីមិនស្អាតទៅត្រង់ហ្នឹងហើយបញ្ជាក់ប្រាប់យើងថារូបវាមិនស្អាតរូបអត់ល្អណាស់ញាតិញោមណារូបមិនស្អាតមិនល្អដូច្នេះគួរណាស់គិតពិចារណាដកពេលវេលាដើម្បីពិចារណារឿងហ្នឹងឲ្យច្បាស់ផងណាស់ញាតិញោមណាទី1មែនទេទី1ពិចារណារូបកាយថារបស់មិនស្អាតមែនអត់ទី2ញាតិញោមទី2គឺពិចារណានៅអាហារថាជារបស់បដិកូលរបស់មិនគួរស្រឡាញ់របស់គួរឲ្យខ្ពើមញាតិញោមបដិកូលហ្នឹងណាអាហារហ្នឹងញោមដឹងណារបស់ឆ្ងាញ់អូយឆ្ងាញ់ហើយគេលក់តម្លៃដេញថ្លៃញាតិញោមផ្លែប៉ោមមួយគីឡូប្រហែលញាតិញោមផ្លែប៉ោមមានតម្លៃសាវម៉ាវមានតម្លៃទុរេនមានតម្លៃហោអាហារសាច់ជ្រូកមានតម្លៃសាច់គោមានតម្លៃត្រីមានតម្លៃប្រមាណបន្លែមានតម្លៃដេញថ្លៃទាំងអស់តើយកមកហូបចេញមកវិញមានអ្នកដេញថ្លៃយកហ៎មានអ្នកដេញថ្លៃយកហ៎ចុះកាលហ្នឹងមិនក៏យើងដេញថ្លៃគ្នាណាញាតិញោមណាកាលហ្នឹងយើងចេះដេញថ្លៃគ្នាអូយដេញថ្លៃសាច់ជ្រូក1គីឡូប៉ុណ្ណេះសាច់គោ1គីឡូប៉ុណ្ណេះសាវម៉ៅប៉ុណ្ណេះទុរេនប៉ុណ្ណេះប៉មប៉ុណ្ណេះអបលែប៉ុណ្ណេះអង្គប៉ុណ្ណេះតម្លៃប៉ុណ្ណេះ
ចេញមកវិញកុំឲ្យមានអ្នកដេញថ្លៃមួយម៉ាត់ញោមម៉ែញោមអាណិតទៅញោមណអាណិតខ្លួនឯងខំចាញ់បោកអ្នកលក់អស់មកកណោតាមពិតចេញមកវិញកុំឲ្យមានអ្នកតថ្លៃមួយម៉ាត់ឥឡូវគិតថាម៉េចរឿងហ្នឹងញាតញោមមកអញ្ចឹងបងថាពិចារណាគ្រាន់តែជាការចិញ្ចឹមជីវិតឲ្យរស់ទេញាតញោមមិនឲ្យត្រេកអររបស់ហ្នឹងខ្លាំងពេកទេបងលោកសំដែងឲ្យថាភោជនេមត្តញ្ញតាស្គាល់ប្រមាណក្នុងការហូបស្គាល់ប្រមាណក្នុងការឆាន់ស្គាល់ប្រមាណក្នុងការសោយស្គាល់ប្រមាណក្នុងការបរិភោគស្គាល់ប្រមាណក្នុងការញ៉ាំនេះច្រើនពីឯងញាតញោមមើលហូបញ៉ាំសោយឆាន់ជែកមែនញាតញោមនេះអីទៀតញាតញោមក្រាលដើមទ្រូងមែនទេដែលលឺចាស់ចាស់ថាអញ្ចឹងអត់តែគំថាលោកប៉ាឡោញ៉ែអក្រោះហ្នឹងហើយក្រាលដើមទ្រូងក៏ហូបដែរណាញាតញោមហ្នឹងហើយអូស៊ីហូបមែនអត់ស៊ីហ្នឹងហើយពាកច្រើនណាស់ញាតញោមទាំងអស់ហ្នឹងគ្រាន់តែជាការបរិភោគដើម្បីចិញ្ចឹមជីវតន្ត្រីឲ្យរស់រៀនឡើងចិញ្ចឹមជីវតន្ត្រីឲ្យរស់រៀនឡើងដើម្បីអីឲ្យជីវិតរស់ដើម្បីអីញាតញោមសុខចិត្តឲ្យជីវិតរស់ដើម្បីអីឥឡូវអ្នកយល់ទាំងអស់អត់សួរអ្នកស្លាប់មានអ្នកឆ្លើយមួយសួរអ្នកយល់ទាំងអស់តើយើងយល់សោះថ្ងៃដើម្បីអីញាតញោមដើម្បីអីដើម្បីអីយល់ដើម្បីបន់ណាហ្នឹងហើយក្រាន់បើឲ្យប្រហែលនេះ100បន្ទុកហ្នឹងហើយអញ្ចឹងបើភាសាផ្លូវច្បាប់តើយល់សោះថ្ងៃនៅក្នុងប្រទេសដើម្បីអីយល់ដើម្បីគោរពនៅច្បាប់របស់រដ្ឋមិនភាសាផ្លូវច្បាប់ទេញាតិខ្ញុំបើភាសាផ្លូវបុណ្យកុសលត្រូវរស់ដើម្បីអីរស់ដើម្បីសន្សំបុណ្យណាញាតិខ្ញុំណាញាតិខ្ញុំបើភាសាសម្រាប់សង្គមត្រូវរស់ដើម្បីអីរស់ដើម្បីជាសសរទ្រូងនៃប្រទេសជាតិណាញាតិខ្ញុំណាហ្នឹងហើយរស់បើនិយាយពេលបច្ចុប្បន្នរស់ដើម្បីអីរស់ដើម្បីរក្សានៅគេឈ្មោះនិងកិត្តិយសឲ្យល្អប្រសើរក្នុងវង្សត្រកូលក្រុមគ្រួសារអញ្ចឹងបរិភោគអាហារនឹងដើម្បីចិញ្ចឹមជីវតន្ត្រីរស់ឡើងដើម្បីអីដើម្បីធ្វើបុណ្យកុសលណាញាតិញោមណាណាញោមរស់ដើម្បីសន្សំដល់បុណ្យកុសលញាតិញោមដើម្បីធ្វើបុណ្យអត់មានរស់ដើម្បីអីទេសប្ដាហ៍ហ្នឹងយើងខំរកដើម្បីអីដើម្បីហូបហូបដើម្បីអីដើម្បីរស់រស់ដើម្បីអីដើម្បីធ្វើបុណ្យបើរស់មិនដើម្បីធ្វើបុណ្យស្លាប់ទៅវិញអត់បុណ្យកំព្រាញាតិញោមបើខ្វះសទ្ធាកំព្រាបុណ្យជាក់បើខ្វះវិរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផលណាញាតិញោមណាស្ដាប់តើញោមហ្នឹងហើយតើញោមអ្នកថ្មីអ្នកថ្មីបើហ្នឹងហើយយើងគិតពិចារណាទាំងអស់គ្នានៃហ្នឹងញាតិញោមមិនមែនជានៃមួយប្របាក់យល់សម្រាប់ញាតិញោមឯបរិភពអាហារឲ្យយល់តែជារបស់បដិកូលក្រាន់តែដើម្បីរស់រស់ហើយដើម្បីឲ្យមានជីវិតរស់ហើយដើម្បីបំពេញបុណ្យកុសលក្នុងជីវភាពនៃការរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជារស់ដើម្បីអីដើម្បីគោរពច្បាប់រដ្ឋញាតិញោមយើងនិយាយផ្លូវច្បាប់ណាគោរពច្បាប់រដ្ឋធ្វើតាមផ្លូវច្បាប់ប្រសើរជាពលរដ្ឋល្អជាមនុស្សល្អក្នុងក្រុមវងនៃច្បាប់ដ៏ល្អប្រទេសជាតិដ៏ល្អញាតិញោមបើពិចារណាឲ្យយល់នៅនៃនឹងឲ្យច្បាស់ទៀតធ្វើឲ្យជាជីវិតដ៏ល្អដើម្បីជួយសង្គមអភិវឌ្ឍសង្គមជាតិឲ្យល្អដែរណាញាតិញោមណានឹងទី2ញោមណាទ
3ទី3ហ្នឹងគឺពិចារណាសភាវៈរបស់ទ្រពលើពិភពលោកនេះមិនឲ្យគួរត្រេកអរទេរបស់ទ្រពអត់ត្រេកអរទេញាតិញោមយើងបានប៉ុណ្ណឹងបានមួយផ្លែតបាត់ទៅវិញណាញាតិញោមណាបានមួយផ្លែតបាត់ទៅវិញមិនមែនរបស់ពិតប្រកបបានឲ្យបាត់ញោមខ្លះរលុយបានឈឺឲ្យប៉ែតអស់លុយហ្នឹងណាញាតិញោមណាប៉ែតហ្នឹងក៏មិនមែនគាត់មានទេណាឲ្យប៉ែតទៅប៉ែតទៅទិញអីអស់ទៀតហើយញាតិញោមអត់ដែលរបស់ណាជាប់លាប់របស់នេះបានមកម៉ូតូថ្មី2ឆ្នាំ3ឆ្នាំទៅជារបស់ចាស់វិញມັນគួរនឹងត្រេកអរទេណាញាតិញោមបានមកឲ្យក្រាន់តែប្រើដើម្បីការពារជីវិតដើម្បីជំនួសជីវិតឲ្យល្អហើយប្រព្រឹត្តបុណ្យកុសលណាញាតិញោមគិតពិចារណាអញ្ចឹងណាទី3ទី4មើលនៅសង្ខារជារបស់មិនទៀងញោមណាអត់ទៀងទេណាញោមទី4ញោមណាទី4ទីម៉ានញោមមិញទីម៉ានហ្នឹងហើយទី4ញោមណាមើលនៅសង្ខារថាជារបស់មិនទៀងអត់ទៀងឯងញោមថ្ងៃនេះជួបគ្នាថ្ងៃស្អែកព្រាត់គ្នាថ្ងៃនេះសប្បាយថ្ងៃស្អែកយំថ្ងៃនេះយំថ្ងៃស្អែកសប្បាយណាស់ញាតិញោមថ្ងៃនេះនិយាយជាមួយគ្នាកោកកាកស្អែកឡើងស្លាប់ចោលយើងបាត់ក៏មានមែនទេញាតិញោមមែនទេញោមជួបគ្នាសប្បាយព្រាត់គ្នាយំថ្ងៃនេះជួបគ្នាឆ្នាំក្រោយព្រាត់គ្នាថ្ងៃនេះសភាវៈសប្បាយជាមួយគ្នាថ្ងៃក្រោយសភាវៈកើតຕົកព្រាត់ត្រាស់គ្នាអស់សង្ខារជីវិតនៃការរស់នៅមិនទៀងពិចារណាដូច្នេះទើបញោមបានគិតដល់នៅសេចក្តីនោះបានពិចារណាហើយពេលដែលមានជំងឺរោគពៀពៀដោយភិក្ខុដែលឈឺដែលព្រះអង្គសម្ដែងធម៌ស្ដាប់ហ្នឹងចេះពិចារណាដូច្នោះទើបបានយល់ថាវាត្រូវតែពិតប្រាកដជីវិតនិងសង្ខារមិនទៀងដូចគ្នាញាតិញោមទី4ណាញោមណាទី5ឲ្យពិចារណានៅមរណៈសញ្ញាឲ្យមាននៅសន្តានជារឿយរឿយពិចារណាមរណៈសញ្ញានោះពិចារណាអីគឺពិចារណានៅការស្លាប់ការស្លាប់ត្រូវតែមានទុកក្នុងចិត្តជានិច្ចថាខ្ញុំនឹងស្លាប់ណែញាតិញោមពិចារណាថាខ្ញុំនឹងស្លាប់ណែញាតិញោមចេះពិចារណាហ្នឹងហើយថាខ្ញុំនឹងស្លាប់ប៉ិនម្ដងថ្ងៃណាណែញាតិញោមណាឲ្យដឹងថាខ្ញុំនឹងស្លាប់កុំរអទទួលទៀនប្រឹងរស់ស៊ីភ្លេចស្លាប់ញាតិញោមញោមភ្លេចបានភ្លេចអីភ្លេចបានតែកុំឲ្យញោមភ្លេចស្លាប់តាមមុខហ្នឹងល្អមហាល្អណាស់ញាតិញោមកាលណាញោមអត់ភ្លេចស្លាប់ញោមចេះធ្វើបន់តែបើញោមភ្លេចស្លាប់ញោមភ្លេចហើយធ្វើបន់ញាតិញោមអាឡៃតាសបាយអាឡៃតានឹកឃើញឯងរលុយបានណាវ័យឆ្នាំហ្នឹងឆ្នាំក្រោយបែបបានទៀតតែយើងភ្លេចស្លាប់ណាស់ញាតិញោមខ្លះអាឡៃរលុយបានភ្លេចស្លាប់ញាតិញោមជឿអត់ហ្នឹងហើយរលុយបានភ្លេចស្លាប់ខ្លះរវល់អូយរវល់មែនតែនខ្ញុំថ្ងៃសិលហ្នឹងអត់បានសុំសិលរវល់ណារវល់មែនតែនសិលក្រោយទៀតអូយរវល់មែនតែនរវល់ណាចិត្តដល់មច្ចរិយមកយកជីវិតដែលថាអូយមច្ចរិយខ្ញុំរវល់ណាបានងាប់ទៅចាំស្អែកចាំងាប់ដែរលេញញោមដែរលេដែរប្រាប់គេអញ្ចឹងហ៎ទេមិនបានទៅទេមច្ចអូយរវល់ណាស្អែកការខូនផងចាំការឲ្យ2ឆ្នាំចាំមើលចៅសិនចាំងាប់ណាដែរព្រមអញ្ចឹងហ៎ញាតញោមតាទេញោមណាណងាយចង្គោះកិតលោកលៃណាញោមណាព្រះអង្គសំដែងធរឲ្យភិក្ខុដែលមានអាពាធដាបនឹងញាតិញោមស្ដាប់ធរហ្នឹងតាពិចារណានៅធរទាំង5យ៉ាងហ្នឹងដើម្បីជាចេតោវិមុតឬក៏បញ្ញាវិមុតមានបញ្ញាដើម្បីឲ្យអស់ទៅនៅអសវៈអសវៈកាមាសវៈភវិសវៈតតិយសវៈ
អវិជ្ជាសវៈឲ្យអស់ទៅនៅអសវៈហ្នឹងឯងទៅបានអស់ជីវិតទៅទៅទីសុខទីចម្រើនញាតិញោមចឹងយើងទាំងអស់គ្នាដូចគ្នាណាញោមណាពិចារណាដូចគ្នាណាញោមណខំប្រឹងទៅណាញោមពិចារណាទៅធ្វើម៉េចបានកើតមកសំណាងជាងជន្លេនកុំឲ្យជន្លេនមើងងាយយើងណាញោមណាហ្នឹងហើយកុំឲ្យជន្លេនមើងងាយយើងតែយើងអាក្រក់គេស្អាតចឹងដូច្នេះយើងដឹងខ្លួនឯងគួរណាស់ខ្មាស់ជន្លេនណាញាតិញោមណងឯងខ្មាស់ចលែនគ្នាអត់មានចងែងចងាងដូចយើងឯងដល់ទៅទៅត្រង់ភ្លឹងចលែនណែញោមអត់មានទៀកឯងយើងបើចូលក្បាលរួចទៀកកកូតញោមឯងមែនទេញោមមែនទេសួរញោមចាំឆ្លើយណាញោមណានៅក្មេងពេលអង្គុយងើបឡើងដំបូងងើបក្បាលមុនឯងកូតមុននៅក្មេងណាញោមងើបក្បាលមុនញោមណាចាឥឡូវញោមចាស់ពេលអង្គុយងើបក្បាលមុនឯងកូតមុនលើក្បាលមុនឯងកូតមុនកូតមុនអញ្ចឹងគួរណាស់ដឹងណាញោមណាយើងមើលអង្គុយហើយយកដៃជ្រាត់នំដៃឡើងមកឡើងហើយបានស្ទាបក្បាលជាកងស្ទាបហើយលាន់សុខអឺដូចប្របាក់មមណាញោមណាកាលនៅក្មេងអង្គុយបាច់ឡើងវើក្បាលមុនហ្មងតែដល់ចាស់ឡើងលាន់សុខព្រេះប្រោះព្រេះប្រោះមិនដឹងជាលាន់អីញោមដែរគិតខ្លួនឯងដែរពិចារណាខ្លួនឯងមើលហ៎ដល់ហើយដល់ពេលហ្នឹងយើងអន់ជាងចលែនមែនញោមណាណាញោមចឹងកុំឲ្យអន់ញោមប្រឹងធ្វើបន់ណាញោមណាពិចារណានៅធម៌ទាំង5ហ្នឹងដែលមានចំដៃក្នុងសោតន្តបិដកអង្គតរនិកាយបញ្ចកនិបាតគិលានវៈបិដកលេខ45ទំព័រ30ណាញាតិញោមដែលព្រះអង្គសំដែងចឹងអនុមោទនី